រៀនមុនមួយសប្តាហ៍មុននឹងយើងថ្ងៃទី5ខែ5ដែលយើងបើកបវេសនកាលទាំងប្រទេសអញ្ចឹងគឺអាត្មាបានអញ្ជើញលោកគ្រូដូចជាគណៈគ្រប់គ្រងគ្រប់គ្រប់រូបមកចូលរួមគឺផ្ដោតទៅលើសំខាន់ទៅលើចំណុច2ទី1គឺយើងបែងចែកបន្ទប់ថ្នាក់ទី7ឆ្នាំសិក្សាថ្មីហ្នឹងគឺយើងមានចំនួនសំណាក់សិស្សយើងរហូតដល់90ព្រះអង្គគត់90ព្រះអង្គហ្នឹងយើងអត់តាន់ដឹងថាអាចនឹងកើនឡើងឬក៏នឹងខ្វះតែអាចនឹងកើនព្រោះដោយសារថាបណ្ដាវត្តផ្សេងផ្សេងគេប្រឡងហើយហៀគ្រូពេញដោយកពើ5ចំពូវ័នអញ្ចឹងទៅវាច្រើនអត់មានកន្លែងស្នាក់នៅគេក៏បញ្ជូនសំណាក់សិស្សហ្នឹងសំណាក់សិស្សប្រឡងចប់ហើយក៏មិនបានចូលរៀននឹងដែរគេបញ្ជូនទៅខាងពងពឺពងចាមឥឡូវហ្នឹងលោកមកសុំស្នាក់នៅវត្តវិហារយើងហើយ ចែក បងគេចែកដូចលោកគ្រូបាននិយាយលែងមុនដំបូងអញ្ចឹងគឺវាមែនវាពិតប្រាកដមែនអញ្ចឹងឥឡូវមកខាងវត្តប្រាសាទពីមុនមកថាចាស់តែ5មែនឥឡូវឡើងថែម5ទៀតហើយ5ទៀតហើយណាអញ្ចឹងឡើងដល់10ហ្នឹងត្រឹមតែខាងវត្តប្រាសាទនេះខ្មៅអញ្ចឹងវាអាចនៅខាងបណ្ដាស្រុកផ្សេងផ្សេងខេត្តផ្សេងផ្សេងទៀតអាចនឹងមកសុំរៀនបន្តបន្តទៅទៀតអាចការឡើងដល់100យើងស្ថាប័នអញ្ចឹងណាគ្រូអញ្ចឹងគឺបន្ទាប់ពីពួកអាត្មាជាមួយនឹងព្រះមេគាត់ជាមួយនឹងគណៈគ្រប់គ្រងទាំងពុទ្ធកៈនុបត្ថម្ភបានប្រជុំជាមួយនឹងព្រះនាយកបានថានិយាយថាទៅថាបើសិនជាយើងមិនបំបែកថ្នាក់ទេវាគុណ